ក្លាហានកើតមកពីការពង្រឹងនិងការតាំងចិត្តមិនមែនកើតមកពីកំណើតនោះទេក្លាហានមិនមែនជាការប្រហើនហើយក៏មិនមែនជាការក្រអឺតក្រទមក្អេងក្អាងរើសអើងឆ្មើងឆ្មៃដែរតែគឺជាចរិតអង្អាចលុះលះនិងម៉ត់ចត់តំណែងកំពូលຕົកសម្រាប់តែមនុស្សដែលមានសេចក្តីក្លាហានប៉ុណ្ណោះ